សូមស្វាគមន៍មកកាន់ Channel ឆ្នោតលៀបសំណាងរបស់ Admin ថ្ងៃនេះ Admin មានលេខតម្រុយល្អៗរបស់ឆ្នោតយួនសម្រាប់ចែកជូនពុកម៉ែបងប្អូននៅថ្ងៃទី20ខែ11ឆ្នាំ2025នេះដូចនេះ Admin មិនចង់ឲ្យចំណាយពេលវេលារបស់ពុកម៉ែបងប្អូនយូរតោះយើងមកតាមដានលេខតម្រុយរបស់យើងទាំងអស់គ្នាសម្រាប់លេខតម្រុយ2លេខមានលេខ65លេខ47សម្រាប់លេខតម្រុយអូស2លេខមាន លេខតម្រុយទី1អូ60និងលេខតម្រុយចុងក្រោយអូ40សម្រាប់លេខតម្រុយ3លេខមាន5167គុណនិង235គុណសម្រាប់លេខតម្រុយថ្ងៃនេះ admin សូមជូនពរឲ្យពុកម៉ែបងប្អូនជួបតែសំណាងល្អទាំងអស់គ្នាហេងហេងមានលាភមានជ័យជាចុងក្រោយសូមកុំភ្លេចជួយចុច Subscribe និង Comment ហើយដាក់សញ្ញារូបកណ្ដឹងដើម្បីជួយផ្ដល់កម្លាំងចិត្តមកកាន់ admin ជាពិសេសងាយស្រួលតាមដានវីដេអូថ្មីនិងលេខតម្រុយល្អៗជាប្រចាំថ្ងៃជាមួយ admin សូមគោរពលាពុកម៉ែបងប្អូនពីខ្ញុំបាទ admin ឆ្នោតលៀបសំណាងសំណាងល្អទាំងអស់គ្នាសូមអរគុណ។